សួស្តីអ្នកទាំងអស់គ្នាមាន laptop មកទឹកចង់លក់មែនទេយកមកខ្ញុំទិញ Brother បាទអ្នកទាំងអស់គ្នានេះគឺជាម៉ាស៊ីនដំឡើងថ្មីបាទជាមួយនឹង CPU 3700X បាទ 3700X ពពុះ AMD ដែលជាប្រភេទ CPU ដែលខ្លាំងមែនតើខ្លាំងជាង Core i7 ទៅទៀតនិយាយទៅម៉ាស៊ីននេះសម្រាប់យកទៅកាត់ត render វីដេអូគឺជំនាញរបស់វាហើយម៉ាស៊ីននេះគឺជំនាញខាង render វីដេអូតែម្ដងបាទជាមួយនឹង RAM នេះបាទ RAM 16GB ហើយ VGA យើងប្រើនៅ graphic card GTX 1660 Super បាទ1660 Super ពីក្រុមហ៊ុន Gigabyte ផ្ទាល់តែម្ដងបាទនេះគឺជា VGA GTX 1660 Super ដែល warranty រយៈពេល3ឆ្នាំពីក្រុមហ៊ុន Gigabyte ផ្ទាល់បាទនេះគឺជាតាម warranty ពីក្រុមហ៊ុន Gigabyte ជាមួយនឹង power supply original Antec ប្រើដែរយើងប្រើ power supply Antec original ហើយនឹង 3700X គឺកប់សេរីតែម្ដងអ្នកទាំងអស់គ្នាបាទម៉ាស៊ីននេះគឺយើងប្រើនៅ cache ធម្មតាទេប៉ុន្តែ performance របស់ម៉ាស៊ីនមួយនេះគឺផ្ដោតទៅលើកម្លាំង CPU ស្កាត់ផ្ដោតទៅលើការយកទៅកាត់ត render តាក់ទងទៅការ render ហើយនឹងកាត់តវីដេអូម៉ាស៊ីននេះគឺមានកម្លាំងខ្លាំងមែនទែនអ្នកទាំងអស់គ្នាបាទសូមបង្ហាញបន្តិចតាក់ទងនឹង performance របស់ម៉ាស៊ីននេះអូសូមទោសអ្នកទាំងអស់គ្នា 3600X សូមទោសច្រឡំ 3700X បាទ 3600X sorry អ្នកទាំងអស់គ្នាម៉ាស៊ីននេះយើងបៀជាច្រើននៅ God of PC game អ្នកទាំងអស់គ្នាចង់បៀឲ្យមកបៀបានជាមួយនឹង CPU Ryzen 5 3600X sorry អ្នកទាំងអស់គ្នាបាទ 3600X 6 core ឬក៏2ដណ្ដប់ CPUម៉ាស៊ីននេះយើងអាចកាត់ត render វីដេអូមកបានបាទវីដេអូគឺ C-point តែម្ដងចំពោះ CPU នេះគឺកាត់តលឿនបាទលឿនមែនតើអានេះក្រោម 3700X អ្នកនរក្រោម 3700X ហើយ CPU នេះគឺខ្លាំងប្រើដល់ខ្លាំងអ្នកនរគ្នាដែលចង់យកម៉ាស៊ីនដែលបៀមកយកទៅកាត់តវីដេអូយើងមានលុយមកណាបាទចន្លោះពី7800អញ្ចឹងអ្នកនេះអាចមកបៀម៉ាស៊ីននេះបាន600ឡើង6700ឡើងអញ្ចឹងណាខ្ញុំមកច្បាស់ម៉ាស៊ីននេះผมថាតម្លៃប៉ុន្មានព្រោះតយកបងមកមើលសិនបងមើលតែខ្ញុំថតនេះខ្ញុំបានត្រៀមមុនទេអញ្ចឹងខ្ញុំថតយកតែម្ដងអញ្ចឹងបានមិននិយាយខុស 3600X និយាយចេញ 3700ប៉ុន្តែចំពោះម៉ាស៊ីន 3700X ក៏យើងមានដែរអ្នកនរគ្នា 3700X យើងរៀបជារៀងរាល់ថ្ងៃដែរចំពោះអ្នកនេះចង់បានម៉ាស៊ីនខ្លាំងជាងនេះទៀតតែម៉ាស៊ីននេះគឺ 3600X សម្រាប់យកទៅកាត់តវីដេអូ render ហ្នឹងគឺ C-point តែម្ដងអ្នកនរគ្នាបើប្រៀបធៀបជាមួយនឹង CPU Core i5 ចំនួនទី10 3600X នេះគឺខ្លាំងមែនតើ X នេះស្មើពួកកតុយ K របស់ពួក Core i ហើយបើអ្នកនរគ្នាចង់យកទៅកាត់តវីដេអូកាត់តឲ្យព្រោះយើងត្រូវការ render ថតអីចឹងណាកាត់តត្រឹមដល់ 4K ឬក៏ Full HD យើងមានលុយមកបាទបើមានលុយចាយយើងយកដល់ 3700X តែបើសិនយើងស្ទើរលុយយើងយកត្រឹម 3600នេះក៏យើងប្រើបានដែរហ្នឹងហើយនេះគឺកប់សេរីតែម្ដងហើយអ្នកខ្លះវិញក៏ស្ទើរលុយទៀតយក 2600X អានោះទៀតជាក់នេះទៀតតែនេះគឺស្តង់រុំអាចនិយាយថា medium ធន់កដាលហើយសម្រាប់តកតនឹងការកាត់វីដេអូហ្នឹងគឺជំនាញរបស់វាហើយមួយហ្នឹងបាទជាជំនាញរបស់ម៉ាស៊ីននេះហើយអញ្ចឹងអ្នកនរគ្នាដែលត្រូវការម៉ាស៊ីនយកទៅកាត់តវីដេអូហើយប្រើជា Adobe Premiere ប្រើ Sony Vegas ប្រើកម្មវិធីផ្សេងអ្នកគ្នាអាចមក build បាននៅ God of PC game យើងជំនាញខាង build ម៉ាស៊ីនសម្រាប់កាត់តវីដេអូកាត់ដល់កម្រិត 4K ក៏បានដែរអ្នកគ្នាណាយើងដល់ 4K 60 frame 4K 30 frame និយាយតាមចិត្តអ្នកនរគ្នាបាទអញ្ចឹងអ្នកគ្នាដែលចង់ build ម៉ាស៊ីនសម្រាប់យកទៅកាត់តវីដេអូឬក៏លេង game live stream បាទប្រើការងារបានទាំងអស់អាចចាប់អារម្មណ៍ម៉ាស៊ីនមួយនេះក៏បានដែរអ្នកនរគ្នាព្រោះម៉ាស៊ីននេះគឺ VGA ខ្លាំង1660 Super RAM 16GB CPU ខ្លាំងអញ្ចឹងអាចយកទៅកាត់តវីដេអូគឺ C-point live stream game ក៏ C-point លេង game record ក៏ C-point អញ្ចឹងអ្នកនរគ្នាខ្លះគាត់យកទៅលេង game record ផងហើយគាត់ប្រើយកដើម្បីកាត់វីដេអូផងនៅពេលគាត់លេងចប់គាត់កាត់វីដេអូសម្រាប់យកទៅបង្ហោះចូល YouTube ឬក៏ live stream ចូល Facebook ដើម្បីបានលុយអញ្ចឹងទៅចឹងអ្នកនរគ្នាដែលចង់យកទៅប្រើការងារផ្សេងបានគ្រប់យ៉ាងហើយថ្មីទាំងអស់អាចមកបៀបាននៅ God of PC game នេះគឺជាម៉ាស៊ីនគំរូថ្មីជាមួយនឹង CPU Ryzen 5 3600X បាទនេះគឺជា 3600X 2ដណ្ដប់ CPU ប្រើដែរកប់សេរីដែលបៀនៅ God of PC game